រាប់ចាប់តាំងពីឆ្នាំ 2000កីឡាករ10រូបនេះឈ្នះពានរង្វាន់ច្រើនបំផុតនៅក្នុងអាជីព កីឡាករលីណាមេស៊ីបានបង្ហាញឲ្យក្លឹបបាសេឡូណានៅក្នុងឆ្នាំ 2004 ស្របពេលដែលគ្រីស្ទីយ៉ាណូរ៉ូណាល់ដូបានបង្ហាញខ្លួនឲ្យក្រុមស្ព័រធីងនៅក្នុងឆ្នាំ 2002ប៉ុន្តែរយៈពេលកន្លងផុតទៅជាច្រើនឆ្នាំនេះអ្នកទាំងពីរគឺមិនបានឈរនៅលេខរៀងទី1ឬក៏ទី2នាមជាកីឡាករដែលឈ្នះពានច្រើនបំផុតនៅក្នុងអាជីពនោះទេបើតាមរបាយការណ៍ពីសារព័ត៌មាន Gumi ក៏បានបង្ហាញនៅឈ្មោះកីឡាករចំនួន10រូបដែលឈ្នះពានរង្វាន់ច្រើនបំផុតនៅក្លឹបបូកជាមួយនឹងជម្រើសជាតិរាប់ចាប់តាំងពីឆ្នាំ2000គាត់រហូតដល់ឆ្នាំ2020នេះដែលកីឡាករទាំងនោះគឺមានដូចជាទី10គឺកីឡាករស្លាតានអាប់រ៉ាហ៊ីមូវិចគឺទទួលបាន31ពានទី9គឺកីឡាករស៊ឺជីអូប៊ូស្កេតទទួលបាន31ពានទី8គឺកីឡាករគ្រីស្ទីយ៉ាណូរ៉ូណាល់ដូទទួលបាន30ពានទី7នោះគឺកីឡាករអាន់ជេរ៉ូប៊ីនទទួលបាន31ពានទី6គឺកីឡាករហាសាំអាស់ហ័រទទួលបាន39ពានទី5គឺកីឡាករឆារ៉ាត់ពីកេទទួលបានពាន ទី3នោះគឺកីឡាករលីណាមេស៊ីទទួលបានពានរង្វាន់39ពានទី2នោះគឺកីឡាករអេនដ្រេអ៊ីនស្តាទទួលបានពានរង្វាន់39ពានទី1ដែលទទួលបានពានរង្វាន់ច្រើនជាងគេនោះគឺកីឡាករដេនីអាល់វេសទទួលបានពានរង្វាន់រហូតដល់41ពានគួរបញ្ជាក់ផងដែរថាកីឡាករឈរនៅលេខរៀងទី1គឺកីឡាករអាល់វេស បានបង្ហាញខ្លួនជាលើកដំបូងនៅក្នុងក្លឹបអាជីពនិងនៅជម្រើសជាតិប្រេស៊ីលនៅក្នុងឆ្នាំ2003ហើយក៏បានឆ្លងកាត់ការលេងឲ្យក្លឹបធំៗគឺចំនួន6បរិយ៉ាង 35ឆ្នាំរូបនេះបានឈ្នះពានរង្វាន់ជម្រើសជាតិចំនួន5និងពានរង្វាន់នៅឯក្លឹបរហូតដល់36សឹងតែគ្រប់រសជាតិមិនថាតែពានរង្វាន់ទ្វីបអាមេរិកខាងត្បូងគឺកូប៉ាអាមេរិកាពានរង្វាន់អឺរ៉ុបយូហ្វាឆាមពីលីកនិងពានរង្វាន់ក្របខ័ណ្ឌនៅប្រទេសប្រេស៊ីល អេស្ប៉ាញ បារាំង អ៊ីតាលី ផ្សេងៗទៀតផងដែរ